សប្តាហ៍នេះកម្មវិធីវេទិកាសេដ្ឋកិច្ចរបស់យើងនឹងលើកឡើងអំពីប្រធានបទសំខាន់មួយគឺទាក់ទងនឹងសក្តានុពលវិស័យទេសចរណ៍នៅក្នុងទឹកដីនៃខេត្តព្រះសីហនុពាក់ព័ន្ធនឹងចំនួនភ្ញៀវទេសចរបើយើងគិតជាមជ្ឈមជាទូទៅគឺខេត្តសៀមរាបយើងទទួលបានភ្ញៀវទេសចរកំណើនចន្លោះពី10ទៅ 15% ជារៀងរាល់ឆ្នាំកាលណាទេសចររីចម្រើនមានទេសចរកាន់ឡើងគឺបញ្ហាប្រឈមវាមានទាំងវិជ្ជមាននិងអវិជ្ជមានបាទទោះបីថាភ្ញៀវជនជាតិណាក៏ដោយឧបត្ថម្ភធំដោយកាន់តែរីករាយជាមួយអ៊ីនធឺណិតហូម